ជំរាបសួរអ្នកទាំងអស់គ្នាបាទសួស្តីអ្នកទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះបាទ Hello everybody how are you today បាទថ្ងៃនេះខ្ញុំបាទ Mr. សំសុធាសូមការអនុញ្ញាតចូលខ្លួនមករៀនភាសាអង់គ្លេសទៀតហើយថ្ងៃនេះផងដែរយើងបន្តពីមេរៀនចាស់បាទហើយវីដេអូនេះផងដែរក៏សូមអធិស្ឋានទុកជាមុនក្រោយលោកខ្ញុំបាទធ្វើវីដេអូទៅមានការខុសឆ្គងយ៉ាងណាហើយគោលបំណងដើម្បីចែករំលែកចំណេះដឹងបាទហើយថ្ងៃនេះសូមបន្តមេរៀនចាស់បាទគឺមេរៀនទី3បន្តអត់ទាន់ចប់ទេរៀនចំណាំបាទអក្សរអង់គ្លេសហើយនិងអក្សរខ្មែរហើយមេរៀននេះគឺតាក់ទងនឹងថ្នាក់ដំបូងថ្មីចេះតែម្ដងគឺមូលដ្ឋានគ្រឹះសម្រាប់អ្នកពុំចេះអង់គ្លេសសោះក៏អាចរៀនបានហើយអ្នកដែលចេះក៏អាចរំលឹកបានដែរឥឡូវមកខាតពេលវេលាសូមចូលមេរៀនតែម្ដងប៉ុន្តែមុននឹងចូលសូមរំលឹកមេរៀនចាស់បាទមិនសិនមិនមានចាំទេគឺយើងរៀនអក្សរអង់គ្លេសបាទហើយនឹងស្មើអក្សរខ្មែរខ្លះសាមញ្ញរៀនតែមួយទេមែនអត់គឺអក្សរ SH បាទ SH មិនសមមិញខ្ញុំចេះតែច្រឡំបាទច្រឡំជាមួយនឹង CH ណាអញ្ចឹងសូមអធិស្ឋានផងគឺយើងអាន SH ណាមិនមែន CH ទេបាទសូមកែផងមិនសមមិញខ្ញុំបាទជាប់មាត់CH ទៅជា CH រហូតណាបាទគឺ SH នេះគឺស្មើបាទសជើងហគេអានថា sh ដូចសំឡេងដេញមាន់អញ្ចឹង sh បាទ sh ឧទាហរណ៍ shy បាទអានថា shy ហើយដើម្បីយើងអានថា shy វាត្រូវតែយើងចាំបាទអក្សរភាសាអង់គ្លេសហ្នឹងហើយអក្សរខ្មែរបាទយើងអាចអានចេញអញ្ចឹង shy វាស្មើនឹងបាទវាស្មើចេះវាស្មើនឹងសជើងហសំឡេងអានថា sh បូកនឹង I បាទអង់គ្លេសមានស្រៈ I ណាបាទបូក shy បាទវាស្មើនឹងអានថាម៉េចអានថា shy យក shy បាទ shy បាទខ្មាស់អៀនចឹងថ្ងៃនេះសូមបន្តមេរៀនថ្មីគឺតាក់ទងនឹង TH ម្ដងបាទស្មើនឹងសលេងគឺតជើងសឬក៏អានថាសបាទសបាទអណ្ដាតចឹងហ្នឹងទល់ខាងលើហ្វបាទហ្វយើងមើលបាទឧទាហរណ៍បាទពាក្យ thank យើងប្រកបចឹងណាគឺស្មើនឹង បាទបូកអីគេបូកស្រៈ I បាទបូកអីទៀតបូកនឹងងបាទបូកនឹងខទៀតបាទអញ្ចឹងវាស្មើបាទfang នឹងfang ប៉ុន្តែមានខនៅពីក្រោយណាយើងដាក់តនធាតុមក fang fang យ៉ាងតែងមកបាទ fang អរគុណមកខាត់ពេលវេលាសូមចូលមេរៀនដូចតទៅបាទយើងមើលបាទអរគុណ thank បាទអរគុណបាទ thank you គិត think ខ្ញុំក៏គិតអីចឹងដែរ I think so ស្ដើងឬស្គម thin គាត់ស្គម he is thin ងូតទឹក bath ខ្ញុំងូតទឹក I take a bath ចំនួន3 three ដើមឈើ3ដើម three trees មានទ្រព្យច្រើន wealthy បុរសអ្នកមានទ្រព្យស្ដុកស្ដំម្នាក់ a wealthy man ឪពុក father គាត់ជាឪពុករបស់ខ្ញុំ he is my father បាទនេះយើងរៀនដល់វគ្គសំឡេងដកម្ដងសំឡេងដូណា TH ខាងក្រោមនេះតែស្មើឬក៏សំឡេងដូបាទឥឡូវនេះអា father វិញណា my mother គាត់ជាម្ដាយរបស់ខ្ញុំ she is my mother ជាមួយគ្នា together តោះទៅជាមួយគ្នា let's go together អាកាសធាតុ weather អាកាសធាតុល្អ the weather is good ពួកគេ they
ពួកគេឆ្លាតណាស់ they are very smart បាទហើយសូមឧទាហរណ៍មួយណាកន្លែងនេះគឺ ph នេះស្មើនឹងសលេងដូម្ដងបាទយើងមើលពាក្យពួកគេមួយបាទយើងលេខអានហ្វឹកហើយចំណាំបើអត់ចំណាំទេយើងច្រឡំណាអញ្ចឹង th កន្លែងនេះវាស្មើនឹងសលេងដកវិញបាទអក្សរដូណាបាទហើយបាទ e a ពីនេះស្មើនឹងស្រៈ a អញ្ចឹងយើង d បូកនឹងស្រៈ a បាទ the a they បាទវាស្មើនឹង they អានតែ they មិនអានដីទេ they the a they ពួកគេ they ពួកគេបាទហើយមេរៀនដែលខ្ញុំបានធ្វើនៅថ្ងៃនេះសូមចាប់ដោយសង្ខេបតែប៉ុណ្ណេះឯងបាទហើយសូមអានទៅអានមកធ្វើសម្លេងទាំងអស់គ្នាកុំភ្លេច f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  d f d fang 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 បាទសូមអរគុណបាទសូមជម្រាបលាបាយបាយ